mà dương thử ca chăm ôi tờ kì lướt đầm bấy ở dương thử mục bốc cả lực khắc phư ca to tài chăm kì bà chố to tài chăm kì bốc bì khối chế bàn thử mục tì mũi lực tì bì đầm bấy ôi thử mục và to tài mên kì rung bàn dương thử mục cú xua tịch đầm bấy ở dương thử mục to tài chăm kì lướt hay to tài chăm kì rung hay cho bệnh nhẹ lược hay nhẹ rồi nhưng ngọt bạn dương từ mục là biết mày. À vậy cái đó viêm mân của bạn xâm rạp nhẹ trẻ chẳng bán kịp ra tha ở bằng riêng ấy mày ở lùi từ riêng tự nhiên nằm à nè cốt một cục tự nhiên hay từ lùi kì nó mày chọn khai tới trên nhà bà to vậy ấy chọn gì vậy mày ta đấy chắc là nâng sầm khăn mũi tiệt bữa nay chọn chung chi chọn à đào rô ca nghe rô ấy chẳng tới đào pê kịp đào lọ ca áo ấy ngay từ thư cá chứ à liệng của pê từ thư khát ca chứ chưa phải chăm chung chi à nâng công tha lấy từ thư ca không cầm hôn kia phải chụp thư ca ở vùng phố này nên có cái đánh trao này của thư ca bật cả mày đấy chụp chơi ớt à nè khơi khơi hai đợt nom ở para chơi khơi nhất cụ ở mùi tiền trong chụp chơi miên ở ca từ phơi ơi ớt chư đi ớt nhiên tháng năm ấy còn đã đập bê trôi từ thư cá ớt cầm bê bê lìa hay bơ bờ mê nâng múc thơ ca ngọp chảo mê chênh tờ bát ngọp mân thơ phòng à mân thơ hấy mê chênh tờ bát luôn miên mê ta à, chụp chơi ớt à nâng ớt tê hãy vô cùng rưu tám đấy mà tờ à nâng đầy cú chong dây bao tùm bò ăn tí thà mà nụ chong chụp chơi bần tay mần ai ban chụp chơi đôi chảo vây được luôn chong à nâng hai đoàn nâng hay bởi dương dù lái dân phơ ở tôi ở vây được khu giấy tới chụp chơi cho tận nè lấy cú sủa mà nước chả nè để cất thành chụp chơi việc bị ba còn tại cú mơ khơi về ăn miếng ấy bị ba mau bị dương mình prom phơ ở vây để trớ để non mà chụp chơi dương trong chụp chơi trong lang thang xuống còn tại phơ tùng vớ để non mà dương cho nó rụng anh nói thơ mày hướng khác mẹ dương ăn đắng thế pê kia nát dương kia mau ăn toàn cá nát kia mau khọ dương mẹ làm giống mày bởi kia mà thư ca cho mùi dương mau ta lùi dương cực mạnh trong lạc đồng này trong lạc vẻ khai bần đấy thư ấy ca thư ấy ban thư ôi tại ban Paul ôi tại ban Sna đây chờ anh tức nên là hiên ôi vẻ khai dương tên nên là hiên ôi đồng này dương tui bởi dương chưa mà nữ để ai thư ban thông mình chân làm cú giấy tới mày đây chúc chơi vì ớt mình ấy vì bà tê bần tay dương tê đã mình prom thư từng vơ để nó mà dương chúc chơi đó đấy, cụ ơi mười tiền miên ọc ca, nè miên ọc ca hơi, có phần tái, từ phơ cá, pê về lía, mình cờ rúc, lui miên mê ta, bên này dây pi chờ rắc châu kim chọn, chung ngư tu ai, bô khlị, atma này dùng. Dù ta khuôn ai xâm khăn ta mà nè khăn ông ká bá anh xâm khăn hãy bởi dù ta anh xâm khăn hơi nè đợt tay chung vinh khó vì anh ai cua ta ngó hãy châu ta chọc cho môi nè nà kê ká cần lưu chung chơi mùi khăn ông chung nông cần lưu chơi chán cử rụp rụm xa mà kì phơ ca chết thêm chả cơ mà bách cạch mặt bạc hãy bởi dưỡng anh thì dũng tớ mẹ rùi ta nè hay cùng nít kết ạ với chú miền miền ế là giao bọt ạ với chú miền chẳng tia sở nạ ạ với chú miền ca dù khơi ạ với chú miền vì cứ chế cầm lăng có cật cô ơi thì hò mùi cô ơi thì hò mùi nè mơ bọp ở đây mơ bọp nè chú rung mày nè chưa đúng cô ấy thì họ vậy u thì họ tháng
គូដាក់នេះនៅលើនេះដើម្បីឲ្យប្រអប់នេះវាទៅមុខដល់នេះយើងធ្វើម៉េចយើងធ្វើម៉េចទីមួយយើងលើក្តារនេះមែនទេលើកដើម្បីឲ្យអាប្រអប់នឹងវាទៅមុខមិនចឹងចុះបើប្រអប់នេះជាខ្លួនយើងហើយដើម្បីឲ្យខ្លួនយើងអភិវឌ្ឍទៅមុខយើងត្រូវការគេលើកដែរបើយើងត្រូវការចាំឲ្យតែគេលើកដើម្បីឲ្យយើងទៅមុខបុគ្គលិកខ្លះធ្វើការតលតែចាំគេបញ្ចោតលតែចាំគេបុកពីក្រោយចេះបានទៅមុខទី1លើកទី2ដើម្បីឲ្យទៅមុខវាតលតែមានគេរុញបានយើងទៅមុខគូសួរបន្តិចដើម្បីឲ្យយើងទៅមុខតលតែចាំគេលើកហើយតលតែចាំគេរុញហើយចុះបើអ្នកលើកហើយអ្នករុញនឹងងាប់បាត់យើងទៅមុខរបៀបម៉េចយើងទៅមុខរបៀបម៉េចឃើញទេអញ្ចឹងអ្វីដែលគ្រូចង់ឲ្យយើងយល់តើហេតុអីបានមនុស្សចង់ជោគជ័យប៉ុន្តែមិនអាចជោគជ័យដោយអ្វីដែលខ្លួនចង់យកជោគជ័យនឹងមកកាន់បានអូនឯងមើលនេះមើលប្រអប់នេះដរាបណាតលតែគេរុញបានទៅមុខហើយគេរុញបន្តិចទៅមុខបន្តិចចឹងទៅអញ្ចឹងឯងបានកូនខ្លះម៉ែឪនិយាយជេរស្ដីថាទៅរៀនបន្តិចទៅដល់ពេលម៉ែឪឈប់និយាយដើរលេងសបោបែបបុកកលឹកខ្លះចង់ជោគជ័យប៉ុន្តែធ្វើការតតែចាំគេប្រាប់តតែចាំគេឆ្កឹះគ្រប់ពេលទោះបីជាដឹងថាអ្វីដែលខ្លួនត្រូវធ្វើ1 2 3ក៏ដោយតែបើអត់មានអ្នកមកចាំរំលឹកចាំថាអត់ទៅមុខវាមិនខុសទេបើសិនជាមានគេចាំជួយរំលឹកយើងអាហ្នឹងវាជួយដែរអាហ្នឹងគ្រូនិយាយពីប្រភេទមនុស្សទី1មនុស្សទី1គឺមនុស្សជ្រុងចេះអាហ្នឹងមនុស្សទី1ចាំគេដុកចាំគេរុញបានទៅតោះនេះអញ្ចឹងអាហ្នឹងគឺប្រភេទទី1ហើយហេតុអីបានជាពេលដែលយើងរុញវាទៅហើយពេលឈប់រុញអត់ទៅអូនមើលអានេះហេតុអីបានជាវាអត់អាចទៅមុខលឿនដោយសារអាប្រទេសវានេះវាធំកាលណាប្រទេសវាធំមុខកាត់វាធំអាកម្លាំងកកិតរបស់វានេះក៏ធំណាស់អញ្ចឹងអាកម្លាំងកកិតនឹងជាស្អីគឺផ្នត់គំនិតអវិជ្ជមាននៅក្នុងក្បាលនេះផ្នត់គំនិតអវិជ្ជមានបើសិនជាយើងជាបុគ្គលិកពេលខ្លះយើងគិតថាប្រឹងអីពេកមកទៅធ្វើការឲ្យគេអានោះវាកកិតយើងហើយបើយើងជាកូនយើងគិតថាខ្ញុំមិនប្រឹងខ្ញុំខ្ជិលក៏មានម៉ែឪចិញ្ចឹមដែរល្អហើយដែលមានម៉ែឪដែលមានព្រំវិហារធរហើយចុះបងម៉ែឪថ្ងៃណាមួយក្លោកអស់បនស្លាប់បាត់ទៅយើងទៅពឹងអ្នកណារៀនត្រៀមខ្លួនអាហ្នឹងគឺកម្លាំងកកិតនៅក្នុងចិត្តរបស់យើងផ្នត់គំនិតអវិជ្ជមានជំនឿអវិជ្ជមានយើងមើលទៅអនាគតក្នុងផ្លូវអវិជ្ជមានវាគឺជាកម្លាំងកកិតនៅក្នុងក្បាលរបស់យើងដែលយើងគិតថាมันអាចទៅมันរួចធ្វើมันកើតវាมันខ្មេះវាมันខ្មោចអាផ្នត់គំនិតទាំងអស់ហ្នឹងហើយគឺជាកម្លាំងកកិតដែលវាអត់អាចឲ្យយើងទៅមុខទេអាហ្នឹងប្រភេទមនុស្សទី1ប្រភេទមនុស្សទី2គូចង់ឲ្យយើងមើលស្អីស្អីចម្រៀងនេះគូទុកនៅតដែរខោប៉ុន្តែជាប្រភេទមនុស្សបែបស្កុតនេះប៉ុណ្ណាស្កុតបើសិនជាគ្រូដាក់បែបនេះគឺវាដូចអានេះដែរព្រោះកម្លាំងកាត់វាធំអញ្ចឹងក្តារនេះនៅតដែរចម្រៀងនេះនៅតដែរមនុស្សខ្លះសួរគ្រូថាតើគ្រូជីវិតខ្ញុំអាចផ្លាស់ប្ដូរឲ្យប្រសើរជាងនឹងអត់បើស្ថានភាពខ្ញុំនៅដូចសពថ្ងៃខ្ញុំថាអ្នកពិតជាចង់មែនអត់បើចង់អូនមើលអានេះស្អីស្អីនៅតដាលចម្រៀងនៅតដាលទាំងអស់ប៉ុន្តែបើសិនជាគូផ្លាស់ប្ដូររបៀបគិតផ្លាស់ប្ដូររបៀបប្រព្រឹត្តសពថ្ងៃពីរបែបនេះហើយគូមកបែបនេះបងឯងឃើញទៅទៅចម្រៀងនេះគឺនៅតដាលតែបើយើងដឹកនាំជីវិតបែបនេះបែបខ្លួនយើងតដាលប៉ុន្តែក្នុងក្បាលយើងវាមានផ្នត់គំនិតអវិជ្ជមាន
យើងជឿថាมันអាចទៅមិនរួចធ្វើមកកើតរឿងអីយើងមានស្មារតីប្រឹងអញ្ចឹងយើងដឹកនាំអញ្ចឹងថ្ងៃណាមួយដាច់លុយដាច់អីមែនតើប្រឹកបន្តិចទៅគេបុកបន្តិចទៅទៅមុខទៀតទៅអញ្ចឹងសេះសេះនៅដដែលទាំងអស់នៅដដែលទាំងអស់អញ្ចឹងហើយនៅពេលដែលយើងផ្លាស់ប្ដូរពីបែបនេះមកបែបនេះយើងមិនបាច់ធ្វើអីក៏ទៅដែរអូនឃើញទេអញ្ចឹងអានឹងឯងដែលយើងគួរដឹកនាំជីវិតមនុស្សជាច្រើនសួរថាលោកគ្រូចុះខ្ញុំផ្លាស់ប្ដូរពីនេះហើយមកនេះធ្វើម៉េចគ្រូប្រាប់ថាឲ្យរៀនមកយើងមិនតន់ចេះរៀនតាមណាគ្រូបង្កើតកម្មវិធីល្អល្អជាច្រើននៅ LSI ចាំតែយើងទៅរៀនទេកម្មវិធីល្អក៏មានគ្រូល្អក៏មានសិតតយអ្នកដែលមានបទពិសោធន៍ជោគជ័យមកបរៀនទៀតហើយបើថានៅឆ្ងាយមិនបានរៀនរៀនតាមអនឡាញគូប្រកាសគូប្រាប់បែបតើតោះនេះរៀនផ្លាស់ប្ដូរពីបែបនេះស្ថានភាពយើងនៅតរាលទាំងអស់ឈប់ដឹកនាំជីវិតបែបនេះយើងដឹកនាំជីវិតបែបនេះគឺយើងទៅមុខអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺផ្លាស់ប្ដូររបៀបគិតផ្លាស់ប្ដូររបៀបធ្វើរបស់យើងតោះនេះរៀនតាមអេបគូធ្វើអេបគូមានវីដេអូឲ្យមើលណាមានវីដេអូឃ្លីបជាច្រើនដែលគូបានដាក់នៅក្នុងអេបនឹងហួយហើយចាំតែយើងទៅមើលទេប៉ុន្តែនេះវាមានបញ្ហាប្រឈមមួយនៅពេលដែលយើងប្រឡែងទៅបើសិនជាមានអីនៅពីមុខក៏វាកាន់ដែរតែយើងអាចផ្លាស់ប្ដូរទៀតយើងអាចផ្លាស់ប្ដូរទៀតធ្វើខ្លួនយើងបែបនេះអូនឯងសាកដាក់ដៃនៅនេះមកដាក់តែចង្អុលដៃបានលើកចង្អុលដៃខ្ពស់នៅពេលដែលគូប្រឡែងទៅវាប៉ះវានឹងបវលខ្លួនវាទៅមុខទៀតដាក់អានេះក៏វាទៅដែរវានឹងវិលខ្លួនវាទៅហើយណាអញ្ចឹងជីវិតយើងដូចគ្នាអញ្ចឹងហើយបានយើងមើលឃើញថាសម្រាប់បុគ្គលដែលជោគជ័យការដឹកនាំជីវិតការប្រព្រឹត្តនៅក្នុងជីវិតមិនមែនអត់ជួបបញ្ហាទេប៉ុន្តែសម្រាប់បុគ្គលដែលជោគជ័យនៅពេលដែលគេជួបឧបសគ្គគេរមែងតែងតែរកឃើញផ្លូវទៅមុខជានិច្ចមនុស្សជោគជ័យគេមើលឃើញឱកាសនៅក្នុងការលំបាកគេមើលឃើញដំណោះស្រាយនៅក្នុងបញ្ហារីឯមនុស្សបរាជ័យគេមើលឃើញបញ្ហានៅក្នុងឱកាសគេមើលឃើញបញ្ហាគេមើលឃើញឧបសគ្គនៅក្នុងឱកាសដែលមនុស្សដែលជោគជ័យគេមើលឃើញឱកាសនៅក្នុងបញ្ហាមនុស្សបរាជ័យមើលឃើញបញ្ហាមនុស្សជោគជ័យគេមើលឃើញដំណោះស្រាយមនុស្សជោគជ័យគេមើលឃើញអ្វីដែលមនុស្សបរាជ័យមើលមិនឃើញមនុស្សបរាជ័យគាត់មានឱកាសដូចគ្នាប៉ុន្តែអត់អា3 4ចំណុចដែលគូនិយាយពីខាងដើមអាហ្នឹងហើយដែលជាហេតុផលដែលមនុស្សជាច្រើនចង់ជោគជ័យប៉ុន្តែមិនព្រមមិនបានជោគជ័យមកកាន់ដូចអ្វីដែលខ្លួនប្រាថ្នាស្ដាប់អ្វីដែលគូនិយាយនេះហើយយកទៅគិតហើយយកទៅធ្វើมันអាចគ្រាន់តែស្ដាប់ឲ្យជោគជ័យទេស្ដាប់គ្រាន់តែយើងដឹងថាហេតុនឹងផលយ៉ាងម៉េចផ្លូវវាយ៉ាងម៉េចការប្រព្រឹត្តនឹងនាំឲ្យយើងបានផលប៉ុន្តែអញ្ចឹងគ្រូសង្ឃឹមថាការចូលរួមចំណែកបន្តិចបន្តួចរបស់គ្រូជាផ្លូវអញ្ចឹងមនុស្ស3ប្រភេទមនុស្សទី1គឺមនុស្សបែបនេះប៉ុន្តែមនុស្សទី2គឺមនុស្សបែបនេះប៉ុន្តែមនុស្សទី3គឺមនុស្សបែបនេះហើយសួរគ្រូថាគ្រូក្រោយពីស្ដាប់ទៅខ្ញុំមនុស្សទី1ឬក៏ខ្ញុំមនុស្សទី2ធ្វើម៉េចឲ្យខ្ញុំអាចផ្លាស់ប្ដូរមកមនុស្សទី3រៀនពាក្យចាស់លោកពូលថាចេះពីរៀនមានពីរកហើយរៀនតាមមធ្យោបាយណាមករៀននៅសាលាក៏បានរៀនតាមអនឡាញក៏បានរៀនតាមអេបក៏បានទាញយកកម្មវិធីដាក់ចូលហើយកុំភ្លេចណាបើសិនជាយើងខ្ជិលកុំគិតតែអ្នកដទៃខ្ជិលដូចយើងណាណាបើយើងមិនប្រឹងអភិវឌ្ឍខ្លួនឯងកុំគិតតែអ្នកដទៃគេមិនអភិវឌ្ឍដូចយើងឱកាសមានសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែជោគជ័យនឹងកើតមានចំពោះតែបុគ្គលដែលបានត្រៀមខ្លួនរួចជាស្រេចគិតមើលខ្លួនឯងជោគជ័យគឺមានសម្រាប់មនុស្សគ្រប់គ្នាហើយមនុស្សគ្រប់គ្នាគឺកើតមកដើម្បីជោគជ័យមិនមែនកើតមកដើម្បីបរាជ័យទេ